បាទសូមអញ្ញាតគ្រប់ជំរាបសួរប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទសូមលើកយកនៅអត្ថបទព័ត៌មានកំសាន្តមួយទៀតដើម្បីចែកជូនទៅដល់ប្រិមិត្តពុកម៉ែបងប្អូនបានទស្សនានិងស្ដាប់ទាំងអស់គ្នាបាទបាទអត្ថបទព័ត៌មាននេះដែរមានចំណងជើងថានៅចាំតួខ្ចង់សាំងកាលពី10ឆ្នាំមុនទេពេលនេះធំពេញរូបរាងសង្ហាខ្លាំងណាស់បាទបកការពីពេលថ្មីៗនេះយោងតាមប្រភពមួយបានបង្ហាញពីរូបថតប្រមាណសន្លឹករបស់ក្មេងប្រុសដែលសម្ដែងជាតួអង្គខ្យងសាំងកាលពី10ឆ្នាំមុនដែលបានធ្វើឲ្យ friend friend ជាច្រើនមានការភ្ញាក់ផ្អើលព្រោះពេលនេះកុមាររូបនេះកាន់តែធំកាន់តែសង្ហាបាត់ជាងមុនទៅទៀតបច្ចុប្បន្នថាប្រិមិត្តដែលនិយមតាមដានរឿងភាគថៃប្រកាសជាបានស្គាល់ពីតារាសម្ដែងប្រុសវ័យក្មេងបាទ Chino Chayanin ដែលបានសម្ដែងជាតួអង្គកុមារខ្ចង់សាំងកាលពី10ឆ្នាំមុនព្រមទាំងបានសាំងកេឈ្មោះល្បីល្បាញដោយកាលនោះតារាសម្ដែងរូបនេះពិតជាមានសមត្ថភាពដ៏ល្អថែមទាំងមានភាពគួរឲ្យស្រឡាញ់ទៀតផងបើមិនត្រឹមតែប៉ុណ្ណោះក្រោយពីទទួលបានភាពល្បីល្បាញក្នុងសាច់រឿងមួយនេះហើយនោះជីណូក៏បានទទួលការចូលរួមសម្ដែងនៅក្នុងរឿងភាគល្បីៗជាបន្តបន្ទាប់ដែលធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរពីសមត្ថភាពយ៉ាងល្អទាំងនៅក្មេងបែបនេះយ៉ាងណាមិញមួយរយៈចុងក្រោយនេះជីណូហាក់មិនសូវបានប្រឡូកនៅក្នុងវិស័យសិល្បៈដោយការពីមុននោះទេដែលជាហេតុធ្វើឲ្យ friend friend ជាច្រើនមិនសូវបានឃើញមុខរបស់តារាប្រុសរូបនេះទេប៉ុន្តែស្រាប់តែកាលពីពេលថ្មីៗនេះយោងតាមប្រភពមួយបានបង្ហាញពីរូបថតប្រមាណសន្លឹករបស់ជីណូនាពេលបច្ចុប្បន្ននេះដែលធ្វើឲ្យ friend friend ជាច្រើនមានការភ្ញាក់ផ្អើលក្រោយពីបានឃើញមុខមាត់របស់កុមាររូបនេះដែលមានភាពខុសប្លែកកាលពីមុនព្រោះតែពេលនេះជីណូខ្លាយទៅជាក្មេងប្រុសវ័យជំទង់ហើយព្រមទាំងមានមុខមាត់ស្រស់សង្ហាខ្លាំងជាងកាលនៅពីក្មេងទៅទៀតបាទអញ្ចឹងសម្រាប់អត្ថបទព័ត៌មានកំសាន្តមួយនេះបាទខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណផងដែរសម្រាប់ការចំណាយពេលតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនអស់គ្នាបាទអរគុណសូមគោរពលា